ភោជនីយដ្ឋានគ្មានចុងភៅប្រើមនុស្សយន្តចម្អិនម្ហូបអាហារគ្រប់កណ្ដាលអថាកំពុងតែធ្វើការងារសុកសុកស្រាប់តែមានអ្វីផ្សេងមួយទៀតចូលមកចំនួនការងារដែលយើងកំពុងតែធ្វើរាល់ថ្ងៃដូចជា AI robot system គ្រឿងយន្តទំនើបនិងម៉ាស៊ីនស្វ័យប្រវត្តិជាច្រើនទៀតដែលពួកវាធ្វើការមិនចេះត្អូញត្អែរមិនចេះហត់ធ្វើការ24ម៉ោងលើ24ម៉ោងដែលរឿងទាំងអស់នេះហើយដែលយើងធ្លាប់គិតថាវានឹងកើតឡើងនៅពេលអនាគតតែវាមិនកើតនៅពេលអនាគតទេគឺពេលបច្ចុប្បន្នតែម្ដងដូចនៅក្នុងវីដេអូមួយនេះដែលកាលពីឆ្នាំ2022កន្លងទៅប្រទេសចិនបានធ្វើកម្មវិធីកីឡាអូឡ িম্প ិករដូវរងាមួយនៅទីក្រុងប៉េកាំងដែលពេលនោះស្ថានភាពនៅក្នុងប្រទេសចិននៅទីក្រុងប៉េកាំងមិនទាន់មានស្ថានភាពល្អ 100% ពីជំងឺ COVID-19 នៅឡើយទេនិងមានអត្តពលិកមកចូលរួមជាច្រើននិងអ្នកយកព័ត៌មានមកពីបណ្ដាប្រទេសផ្សេងៗជាច្រើនទៀតដែលនោះហើយជាហេតុធ្វើឲ្យពិបាកគ្រប់គ្រងស្ថានភាពទៅលើការញ៉ាំចំណីអាហារប្រហែលអាចបង្កជាជំងឺនៅគ្រប់ទីកន្លែងបានដូច្នេះហើយទើបអ្នករៀបចំកីឡាអូឡ িম্প ិកនៅឃើញកំណត់មួយបង្កើត Smart Restaurant ឬក៏ភោជនីយដ្ឋានឆ្លាតវៃនេះឡើងដើម្បីជួយសម្រួលនិងផ្គត់ផ្គង់ការចម្អិនម្ហូបអាហារទៅដល់អ្នកចូលរួមនៅក្នុងព្រឹត្តិការណ៍អូឡ িম্প ិកតែម្ដង Smart Restaurant ឬក៏ភោជនីយដ្ឋានឆ្លាតវៃនេះគឺពិសេសមែនទែនដែលគេប្រើប្រាស់គ្រឿងយន្តរ៉ូបូតស្ទើរតែទាំងស្រុងតែម្ដងដែលដំណើរការដំបូងដើម្បីបានម្ហូបញ៉ាំគឺគេមាន Scan QR Code សម្រាប់ឲ្យយើង Scan មុខម្ហូបណាដែលយើងចង់ញ៉ាំហើយមុខម្ហូបទាំងអស់នោះគឺមានគ្រប់មុខតាមបែបបទទៅតាមប្រទេសនិងអ្នកចូលរួមកីឡាអូឡ িম্প ិកដូចជាមុខម្ហូបប្រពៃណីចិនម្ហូបអាស៊ីម្ហូបអឺរ៉ុបនិងមានអាហារប្រភេទ Fast Food ដូចជា Burger Hot Pot និង Soup Time ទីដែរដែលយើងអាចធ្វើការកម្មង់តាមមីនុយតាមតម្រូវការរបស់យើងផ្ទាល់តែម្ដងដំណាក់កាលដែលរ៉ូបូតធ្វើការគឺគេត្រូវចងរូបមន្តនិងគ្រឿងផ្សំឲ្យរួចរាល់ជាមុនសិនហើយបញ្ចូលទិន្នន័យទាំងអស់នោះទៅក្នុង System ឬ AI ដែលគេបានកំណត់បន្ទាប់មកយើងធ្វើការ Scan QR Code កម្មង់មុខម្ហូបណាមួយពេលនោះរ៉ូបូតនឹងចាប់ផ្ដើមធ្វើការលាយគ្រឿងដែលគេបានរៀបចំទុកមុនជាស្រេចនោះទៅតាមរូបមន្តដែលគេបានបញ្ចូលទៅក្នុង system និងធ្វើការចម្អិនតាមនីតិដែលបានកំណត់សម្រាប់ការចម្អិនមានកំណត់រយៈពេលច្បាស់លាស់មួយដែលងាយស្រួលឲ្យអតិថិជនរងចាំបន្ទាប់ពីចម្អិនរួចរាល់ដែលរ៉ូបូតទាំងអស់នោះនឹងចាក់ម្ហូបទាំងអស់នោះដាក់ចានដោយខ្លួនឯងនិងមានរ៉ូបូតមួយទៀតវានឹងដឹកមកដល់តុយើងផ្ទាល់តែម្ដងព្រមមុនពេលចូលមកគឺយើងត្រូវធ្វើការកម្មង់មុខម្ហូបនិងជ្រើសរើសតុដែលយើងត្រូវអង្គុយអញ្ចឹងងាយស្រួលឲ្យ AI វាធ្វើការហើយចាំតែដល់នាទីគឺបានញ៉ាំតែម្ដង Smart Restaurant មួយនេះអាចទទួលបានភ្ញៀវម្ដង1000នាក់ក្នុងពេលតែមួយហើយភោជនីយដ្ឋានមួយនេះបើកដំណើរការ24ម៉ោងលើ24ម៉ោងមិនត្រូវការចុងភៅនិងបុគ្គលិកដើម្បីគិតលុយឬអ្នក order ឡើយនេះគឺជាគំនិតអនាគតឆ្លាតវៃមែនទែនដែលបណ្ដាប្រទេសរីចម្រើនខាងបច្ចេកវិទ្យាគេចាប់ផ្ដើមប្រើប្រាស់បច្ចេកវិទ្យាជួយសម្រួលទៅដល់ការងាររស់នៅប្រចាំថ្ងៃតាមរយៈការបង្កើតរ៉ូបូតជំនួសឲ្យការងារមនុស្សយើងនិង AI ដែលជួយសម្រួលទៅដល់ការងារ creativity មួយចំនួនទៀតដែរហើយមានសំណួរជាច្រើនថាតើវាអាចប៉ះពាល់ទៅដល់ការងារយើងដែរទេចម្លើយគឺអាចនឹងប៉ះពាល់ជាពិសេសការងារដែលប្រើប្រាស់កម្លាំងពលកម្មដែលជំនួសដោយម៉ាស៊ីនទៅថ្ងៃមុខសម្បីតែការងារដែលប្រើគំនិតក៏វាអាចចូលមកជំនួសយើងបានដែរដូចនៅនេការបច្ចេកវិទ្យានៅពេលនេះគឺ ChatGPT និង Bing AI កំពុងតែវាយប្រហារទៅលើការងារ creativity ជាច្រើនមែនទែនតែបើយើងឆ្លាតគឺយើងប្រើប្រាស់វាឲ្យជួយការងារយើងវិញនឹងចំណេញពេលជាងមុនថែមទៀតអរគុណជួបគ្នានៅវីដេអូក្រោយ។